ព្រះករណាកើតក្នុងជាតិនេះស្ដាប់ស្គាល់វិសែងធម៌នៃព្រះសាសនាព្រះគុណខ្ពស់ក្រៃកាត់ថ្លៃយ៉ាងណាព្រះធម៌អស្ចារ្យជាស្ពានចំឡងពិតលោភៈទោសៈមោហៈជាទុក្ខតែនឹងបើយើងចាក់នេះចាក់ទៀតមកច្រានក្តីសុខឃ្លាតគ្មានអាណិតកាន់ហួងហែងស្ថិតនៅក្នុងចិត្តសត្រូវធំពិតឥតមានខ្លាញ់ខ្លាយអស់អោក្តីសុខដល់បរិបូរសច្ចังលើលោព្រះធម៌នាំមកប្រោះសត្វមិនឈប់ទោះមនុស្សទេវតាប្រាថ្នាមិនចប់លះបង់មិនជាប់ជុំទាំងលោកយ៉ាងឡើយសន្ធិបសន្ធាប់ល្អហួងប្រមាណ